បាទសួស្តីបងប្អូនចឹងយើងតពីលំហាត់ទី2ថ្ងៃមុនក្នុងមេរៀនអាស៊ីនអ៊ីត្រូកាបួមិនតន់ឆ្អែតយើងចូលដល់លំហាត់ទី4បាទអញ្ចឹងគេចង់ធ្វើអាសេទីឡែនបាទឬអេទីន52ក្រាមពីកាល់ស្យូមកាបួបាទដែលមានភាពសុទ្ធ 90% គេត្រូវការប្រើកាល់ស្យូមកាបួនេះប្រមាណក្រាមអញ្ចឹងមានន័យថាគេរកម៉ាស់កាល់ស្យូមកាបួបាទគេឲ្យម៉ាស់អាតូមបាទកាល់ស្យូម40បាទកាបូន12អ៊ីត្រូសែន1បាទតោះចម្លើយបាទអញ្ចឹងរកម៉ាស់កាល់ស្យូមកាបួដែលប្រើហើយបំរាប់ដែលគេប្រាប់មកបាទម៉ាស់អាសេទីឡែនបាទគឺ52ក្រាមហើយកាល់ស្យូមកាបួដែលកាល់ស្យូមកាបួសុទ្ធនោះគឺ 90% បាទអញ្ចឹងយើងសរសេរសមីការបាទយកកាល់ស្យូមកាបួបាទបូកជាមួយនឹងទឹកយើងទទួលបានអាសេទីឡែនបាទបូកជាមួយនឹងកាល់ស្យូមអ៊ីត្រូកស៊ីតហើយយើងថ្លឹងសមីការបាទគឺយើងមើលអស់គ្នាបាទកាល់ស្យូមនេះ1បាទអញ្ចឹងកាល់ស្យូមនេះ1ស្មើបាទហើយC វាបាទ2កាបូន1 2បាទស្មើគ្នាហើយចំពោះអុកស៊ីសែនបាទ2បាទអញ្ចឹងអុកស៊ីសែននេះយើងដាក់មេគុណនេះ2មកបាទអញ្ចឹងអ៊ីត្រូសែនបាន4ហើយអ៊ីត្រូសែននេះ2បាទបូកនេះមួយទៀត3និងមួយទៀត4បាទអញ្ចឹងស្មើអញ្ចឹងយើងស្គាល់ម៉ាស់របស់នេះស្គាល់ម៉ាស់អាសេទីឡែនហើយគេឲ្យយើងរកម៉ាស់កាល់ស្យូមកាបួបាទអញ្ចឹងដើម្បីរកម៉ាស់កាល់ស្យូមកាបួបានគឺយើងត្រូវរកបាទម៉ូលបាទរបស់អាសេទីឡែនឲ្យឃើញសិនរួចហើយចាំយើងតាមសមីការបាទតាមសមីការបើតាមមើលចំនួនម៉ូលពីរនេះគឺស្មើគ្នាបាទនាំឲ្យម៉ាស់នេះឃើញបាទអាចរកឃើញតោះដើម្បីកាន់តែច្បាស់យើងតាមដានបងប្អូនគ្នាបាទអញ្ចឹងរកចំនួនម៉ូលអាសេទីឡែនបាទដោយតាមរូបមន្ត n បាទគឺស្មើ m លើ m ធំបាទអញ្ចឹងចំនួនម៉ូលវាអាចទៅបានច្រើនដែរតែដោយសារអាសេទីឡែនគេប្រាប់ម៉ាស់មកគឺយើងរកតាមនេះបាទមក m តូចលើ m ធំដោយm ធំបាទគឺ C វាបាទ12បាទគុណនឹង2បាទបូកនឹង2នេះគឺអ៊ីត្រូសែនបាទស្មើឲ្យ26ក្រាមក្នុង1ម៉ូលហើយម៉ាស់អាសេទីឡែនគេប្រាប់មកខាងលើគឺ52ក្រាមអញ្ចឹងនាំឲ្យ n វាស្មើឲ្យ52លើ26ស្មើឲ្យ2ម៉ូលបាទយើងរកម៉ាស់កាល់ស្យូមកាបួម៉ាស់កាល់ស្យូមកាបួយើងប្រើរូបមន្តបាទស្មើឲ្យ n គុណនឹង m ធំដោយ m ធំកាល់ស្យូមកាបួបាទម៉ាស់អាតូមកាល់ស្យូមបាទគឺ40ហើយម៉ាស់អាតូមកាបូនគឺ12បាទគុណឲ្យ2បាទអញ្ចឹង24 24បូកនឹង40ស្មើ64ក្រាមក្នុង1ម៉ូលហើយតាមសមីការខាងលើចំនួនម៉ូលទាំងពីរកាល់ស្យូមកាបួហើយនឹងចំនួនម៉ូលអាសេទីឡែនគឺស្មើគ្នាបាទស្មើ2ម៉ូលអញ្ចឹងគេបានម៉ាស់បាទម៉ាស់កាល់អាសេទីឡែននេះស្មើឲ្យនឹងចំនួនម៉ូលវា2គុណឲ្យម៉ាស់ម៉ូលវា64ស្មើឲ្យ128ក្រាមបាទអញ្ចឹងបាទបើសិនជាបាទគេថាបើសិនកាល់ស្យូមកាបួនេះ 90% បាទមានភាពសុទ្ធណាត្រូវនឹង128ក្រាមដែលយើងឃើញមិញនេះបាទបើនោះកាល់ស្យូមកាបួ 100% ត្រូវនឹងម៉ាស់វាប៉ុន្មានបាទអញ្ចឹងយើងសមាមាត្រមកមានន័យថាយក100គុណឲ្យ128បាទហើយចែកឲ្យ90បាទនោះយើងនឹងឃើញម៉ាស់របស់កាល់ស្យូមកាបួ 100% ហើយបាទនេះបាទយើងទទួលបាន142ក្រាមចុច142.22ក្រាមបាទចឹងការបង្រៀនរបស់លោកគ្រូមានតែប៉ុណ្នេះ បាទបើបងប្អូនឆ្ងល់អីបងអាចសួរនៅខាងក្រោមបានបាទសូមអរគុណ។